មក gameplay របស់យើងគឺនៅតែបន្តទៀតនៅយំថ្ងៃមុនគឺខ្ញុំលេង 2vs 2តែម្ដងគឺយើងគឺខ្ញុំចាប់ផ្ដើមយកមកចូលសំឡេងតែម្ដងគឺខ្ញុំភ្លេចបាត់ទៅហើយគឺយើង OK ហើយកន្លែងត្រេគឺថាខ្ញុំប្រើកណ្ដាប់ក្តៅវិឃាតនៅគឺយើងខាងខ្ញុំមានដូចជាជាមួយនឹង Spider គឺជាមួយនឹង Spider ខាងគាត់គឺមាន VG ហើយជាមួយនឹងVNK គឺយើងគឺពួកគាត់សិតតែគីឡូទឹកដៃខ្លាំងខ្លាំងឥឡូវនេះគឺផងដែរគឺថាដាក់យកដាក់យកតែម្ដងជាមួយនឹងកដាប់ជាមួយនឹងកវែវិឃាតរបស់យើងកវែវិឃាតរបស់ខ្ញុំគឺចាំត្រង់គាត់តែគាត់អត់លូតមកកន្លែងនេះទេគឺចុះឡើងចុះឡើងទៅដល់ណាដល់ណីគឺខ្ញុំកាប់ជាមួយនឹង VG ងាប់មួយហើយសល់តែ VNK គឺដាក់ខ្ញុំបែកក្បាលតែម្ដងគឺយើងគឺថាខ្លាំងតែម្ដងហ្នឹងហើយឥឡូវគឺយើងសលេចូលដល់វគ្គថ្មីតែម្ដងយ៉ាយ៉ាជាមួយនឹង Spider គឺដាក់បាល់បែកក្បាល VG មួយបាត់ហើយគឺយើង OK ឥឡូវគឺខ្ញុំចូលទៅខាងនេះយ៉ា Spider ដាក់ក្បែរក្បាល VNK មួយទៀតបាត់ហើយគឺយើងវ៉ាវគឺថា Spider ខ្លាំងមែនទេឥឡូវនេះផងដែរគឺខ្ញុំកាប់ VG កាប់យកកាប់យកគឺកាប់អត់ត្រូវទេគឺយើងឥឡូវកន្លែងនេះគឺថា VNK ដាក់ទៅលើក្បាល Spider ងាប់តែម្ដងគឺយើងហើយកន្លែងនេះស្វ័យស្វ័យមែនទេដាក់ទៅលើ VG អត់ត្រូវទេហើយកន្លែងនេះគឺទៅនឹង OK ទៅនឹងគ្រប់កំភ្លើងរបស់ VNK បែកក្បាលខ្ញុំតែម្ដងយ៉ា Spider ដាក់ទៅលើ VG VNK បែកក្បាលតែម្ដងគឺសល់តែ Brother VG នេះទេដាក់យកដាក់យក Brother VG គឺគាត់លេង Hero ស្រីគឺយើង OK ឥឡូវគឺយើងតទៀតដាក់យកដាក់យកតែម្ដងអត់ត្រូវទេគឺយើងហើយមកខាងនេះសិនអត់មើលដាក់មកគ្រប់អត់ត្រូវទេដាក់មកគ្រប់ទៀតអត់ត្រូវទេដាក់មកគ្រប់ទៀតអត់ត្រូវទេដាក់មកគ្រប់ទៀតអត់ត្រូវទេអត់ដាក់មកគ្រប់ទៀតអត់ត្រូវទេអាមិនចេះហ៊ូបែកក្បាលផន Spider ទៀតហើយហ្នឹង VG យោ Spider គេថាទិដៃគាត់ខ្លាំងមែនទេឥឡូវគឺយើងទូទៀតគឺយើងជាមួយនឹង gameplay ថ្មីអូបែកក្បាលផនខ្ញុំហើយ Brother ហ្នឹងគឺ Brother VNK គឺយើងគឺឈ្មោះនៅក្នុងនេះគាត់ក្នុងក្នុង YouTube គាត់គឺ Suro គឺយើង OK ឥឡូវគឺថាអឺ VG ដាក់ទៅលើ Spider ងាប់ហើយគឺសល់ខ្ញុំជាមួយនឹង VG ខ្ញុំដាក់លើបែកក្បាល VG តម្លៅគឺយើងឥឡូវគឺកាន់មកដល់កន្លែងនេះគឺថាដាក់យកដាក់យកគឺថា Spider ដាក់ទៅលើ VG ងាប់ហើយកន្លែងនេះគឺចុះឡើងចុះឡើងវិញហ្នឹងហើយស្វែងស្វែងដាក់យកដាក់យកទៅលើ VNK កំតែអត់ត្រូវតែគឺយើងគឺថាចុះឡើងយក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 បែកក្បាលខ្ញុំទៅគឺដាក់យកដាក់ជាមួយពីនេះគាត់តម្ដងអត់ត្រូវទេហើយកាច់មកដល់តនេះតម្ដងគឺដាក់យកដាក់យកដូចតកន្លែងមុនដែរគឺយើង OK ឥឡូវគឺមកខាងនេះសិនយ៉ាយ៉ាយ៉ាគាត់អត់មកដាក់មកគ្រប់តម្ដងអត់ត្រូវទេគឺយើងយ៉ាយ៉ាកន្លែងអត់មកឌឹបអូបែកក្បាលមួយស្មើតម្ដងគឺយើងថាសាហាវតម្ដង OK ឥឡូវនេះផងដែរគឺថាយើងចូលសលេចចូលដល់វគ្គថ្មីគឺថា VNK ដាក់ក្បាលខ្ញុំបែកពៀតម្ដងជាមួយនឹងភ្លើងខ្លី OK ហើយគឺគាត់មិនទូយូរទេកណ្ដាប់ដៃពិឃាតដាក់បឹបពីក្រោយចောက်មែនហ្នឹងហើយឥឡូវយើងតទៀតគ្នាយើង OK ឥឡូវនេះផងដែរគឺឌូ Spider ដាក់ជាមួយនឹង VNK បែកក្បាលតម្ដងយ៉ាសល់ជាមួយ VG មួយឡាច់ផ្ដាច់សិនដាក់ផ្ដាច់ VNK រួចហើយគឺដាក់ទៅលើ VG តម្ដងដាក់យកដាក់យកអត់ត្រូវទេគ្នាយើងហើយមកខាងនេះសិនយ៉ាមកខាងនេះសិនរូដាក់ទៅលើ VG យ៉ាយ៉ាសួនកាត់សេចក្តីគ្នាយើងគឺតបានទៅកស្វ័យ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 ពេលហ្នឹងឯង OK គឺថាបានមកខាងខ្ញុំហ្នឹងដោយសារតែ VG ហ្នឹងគឺគាត់ចេញក្រៅស៊ូនមុនហ្នឹងហើយយ៉ាតែនេះវិញគឺថាខ្ញុំលូកក្បាល VNK បែបមួយហើយគឺកណ្ដាប់ដៃពិឃាតសងសើវិញភ្លាមភ្លាមតម្ដងហើយមកដល់កន្លែងនេះគឺថាស្វ័យស្វាយពេញហ្នឹងហើយគ្នាយើងយ៉ាយ៉ាឃើញ VG ហើយដាក់អូហូយ Spider ដាក់ទៅលើក្បាល VG បែបស្អាតតម្ដងហើយគឺថាវានេះផងដែរគឺឈ្នះមកខាងខ្ញុំគឺខាង Spider ហើយនឹងខ្ញុំទល់នឹងដែរហើយគឺសូមអរគុណនិងសូមជម្រាបលា។